ព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ដែលមានព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍អតរេណៈដោយសេចក្តីគោរពជាថ្លាគង់ពពបផុតនៅក្នុងលោកសពសពការទាំងពួងរាប់អានចំពោះព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គបានស្ដាប់ឮសំឡេងបឋននិវលនេះនឹងបានស្ដាប់ឮសំឡេងបឋរតាមរយៈលោកទេតកាស្ថានីយ៍វិទ្យុរាប់អានចំពោះប្រគុណចាស់មានប្រវត្តិមានក្នុងបញ្ញាឋាននៃវិលាននេះដោយសេចក្តីរាប់អានមើលពរញាតិញោមពុទ្ធបរិស័ទពុទ្ធមេមកជនអ្នកមានចិត្តបុណ្យជាពិសេសចម្រើនពរអំឡែកទុកចំពោះក្រុមគ្រួសារនៃសពមើលពរអញ្ញាធម៌ដែនដីញាតិញោមតាយាយទាំងអស់ដែលបានលះកាត់ពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យជាបណ្ឌកិច្ចនាវេលានេះដោយសេចក្តីស្រឡាញ់រាប់អានក្នុងផ្លូវពធរល្ងាចនេះនៅនឹងគេឋានរបស់ពុទ្ធកមិញអើងស្ថិតនៅភូមិប្រសៀតឃុំលំចង់ស្រុកសំរោងខេត្តតាកែវកូនចៅប្រុសស្រីរបស់យាយបាសិកា MM មានទុកជាទម្ងន់ដោយយាយបាសិកា MM បានទទួលមរណភាពកាលពីថ្ងៃច័ន្ទ2រោចរនោចខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី3ខែមិថុនាឆ្នាំ2024វេលាម៉ោង 12:05 នាទីក្នុងជនមាយុ99ឆ្នាំដោយជរាពាធកូនចៅបានរៀបចំកម្មវិធីបុណ្យជាបណ្ឌកិច្ចជាកិច្ចតក្កណានុប្រធានអស់រយៈពេល2យប់3ថ្ងៃជាកិច្ចតបគុណចំពោះបដិសន្ធិថ្មីនៃយាយបាសិកា MM យប់នេះជាយប់នៃកិច្ចបច្ឆាមរណៈគឺយប់ថ្ងៃពុធ14រោចរនួយខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2568ដល់ថ្ងៃទី5ខែមិថុនាឆ្នាំ2024ខ្ញុំអាត្មាភិក្ខុសច្ចៈភិន្នកោសែមសុភាបានការរាប់អានពីក្រុមគ្រួសារនៃសពរតនានិមន្តមកដើម្បីបានរួមចំណែកជាធម្មទានមុននឹងលើកឡើងធម្មទានថ្មភាពក្នុងនាមប្រជាអធិការវត្តតំណាងព្រះសង្ឃគ្រប់ព្រះអង្គលោកចារ្យគណៈកម្មការរួមនពុទ្ធបរិស័ទចំណោះជើងវត្តធម្មនិមិត្តហៅអង្គប្រៃសូមរួមចំណែករំលែកទុកយ៉ាងក្រៀមក្រំជាមួយពូមីងក៏ដូចជាកូនកូនចៅចៅទាំងអស់ដែលបាត់បង់ម្ដាយម្ដាយក្មេកបាត់បង់យាយយាយទួតដែលធ្លាប់តែបានផ្ដល់នៅព្រមវិហារធម៌សង្ឃហធម៌ពាក្យទូលមានព្រានបដៅចំពោះកូនចៅប្រុសស្រីមកភាពសូមចែកជូនបុណ្យកុសលដែលបានសំទូជាកុសលថ្នាក់សិលថ្នាក់ទានថ្នាក់ភាវនាចែកជូនដល់ប្រទេសសន្ធិថ្មីរបស់លោកយាយសូមឲ្យលោកយាយបានអនុមោទនានៅចំណែកបុណ្យនេះហាក់ដូចជាបុណ្យកុសលដែលលោកយាយបានធ្វើផ្ទាល់ដៃបើបានអនុមោទនាហើយសូមឲ្យបានទៅកើតក្នុងសុគតិភពរួចផុតទុក្ខបើបានរួចផុតទុក្ខស្រាប់ហើយនោះសូមឲ្យរឹងរិតតែចម្រើនជាភ័យយោភាពតរៀងទៅ
ឥតោបរាំងខមង្គេសិសាមិទីតីពីការតាំងបដ្ឋនមស្ការនិងអាយចនៈគាថាមានប្រមាណប៉ុណ្េះទៅតម្រូវត្រូវនៅខ្ញុំកណាអាត្មាសូមឱកាសលើកឡើងធម៌ទេសនាចែកជូនជាធម្មទានដើម្បីបានជាធម្មទានអាត្មាលើកឡើងនៅព្រះសារីបុត្រតថេគាថាយកមកចែកជូនញាតិញោមស្ដាប់ដែលពគាថានេះមានសម្ដែងទុកក្នុងសតន3ដកខុតកនិកាយថេរគាថាវាដកលេខ57ទំព័រ88ដល់93ដែលព្រះសារីបុត្រនឹងព្រះអង្គដឹងថាព្រះអង្គត្រូវចូលនិព្វានចឹងព្រះអង្គលោកយាងទៅប្រោសដល់ញោមស្រីព្រះអង្គនាមថាសារីព្រាហ្មណីសារីព្រាហ្មណីនេះជាញោមស្រីបង្កើតរបស់ព្រះសារីបុត្រពីមុនមកគាត់ជាអ្នកកាន់ព្រហ្មញ្ញសាសនាទេប៉ុន្តែព្រះសារីបុត្រនេះមានសទ្ធាបួសក្នុងពុទ្ធសាសនាទីបំផុតទៅបន្ទាប់ពីព្រះសារីបុត្រលោកសម្ដែងនូវគុណធម៌ជាន់ខ្ពស់ហើយលោកដឹងថាត្រូវចូលបរិនិព្វាននៅថ្ងៃខាងមុខអញ្ចឹងក៏យកធម៌ហ្នឹងយកគាថាហ្នឹងយកមកប្រោសដល់ញោមស្រីដើម្បីឲ្យគាត់បានស្ដាប់បន្ទាប់ពីនាងសារីព្រាហ្មណីហ្នឹងបានស្ដាប់ធម៌ហ្នឹងទៅក៏សម្ដែងគុណធម៌ជាន់ខ្ពស់ទៅអញ្ចឹងថ្ងៃនេះអាត្មាលើកយកគាថារបស់ព្រះសារីបុត្រយកមកឲ្យញាតិញោមប្រសិទ្ធយើងស្ដាប់ដើម្បីបានជាគតិក្នុងការត្រិះរិះពិចារណាក្នុងជីវិតប្រចាំថ្ងៃញាតិញោមធម្មតាព្រហ្មញ្ញសាសនាមិនមែនដូចយើងពុទ្ធសាសនាទេព្រហ្មញ្ញសាសនាភាគច្រើនគឺគាត់ពឹងទៅលើទីពឹងក្រៅខ្លួនឧទាហរណ៍គាត់ជឿលើការប្រពៃពិធីបូជាយញ្ញបែបបន់ធ្វើពិធីយញ្ញផ្សេងផ្សេងនៅយើងហៅថាព្រហ្មញ្ញសាសនាព្រហ្មញ្ញសាសនាគឺឲ្យយើងនឹងជឿទៅលើបុណ្យបារមីខាងក្រៅចំណែកឯពុទ្ធសាសនាព្រះអង្គលោកឲ្យយើងពឹងខ្លួនយើងអត្តាហេអត្តណោនិថោខ្លួនជាទីពឹងរបស់ខ្លួនយាតិសាំងវបតេពីចាំងតាតិសាំងលបតេផលាំងសាព្រោះពូជបែបណាបានផលបែបហ្នឹងកល្យាណការីកល្យាណังបាបការីចបាបកੰងធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ធម្មោហវេរកតិធម្មចារឹងធម្មោសចិនោសកមាវហោតេបុគ្គលណារិសាធោពធនឹងរមែងនាំសក្តិសុខនឹងមកឲ្យអ្នកពុទ្ធលោកទូលមានព្រានបដៅឲ្យយើងពឹងខ្លួនយើងប៉ុន្តែព្រហ្មញ្ញសាសនាអត់ទេញោមជាក់ស្ដែងដោយទលាគង្គានៅប្រទេសឥណ្ឌាគេមានកន្លែងងូតទឹកលាងបាបញោមញាតិញោមបាច់ភ័យឲ្យធ្វើអីធ្វើទៅគេមានកន្លែងទលេលៀងបាបគេប៉ុន្តែទលេលៀងបាបនេះគេចែកឋានៈនោះអ្នកណាដែលគេស្ដាច់គេមួយអាលោនោះអាថ្លាខ្វង់ដូចកញ្ចក់នោះអដល់វណ្ណៈទី2មកវណ្ណៈសទ្ធិទៅគេមួយរៀងថ្លាបន្តិចមក
ហូរពីអាទី1មកចូលមកអាទី2ដល់ពេលអ្នកដែលគេមានវណ្ណៈរៀងធំមណាមែនអ្នកខ្វះអ្នកខាតអីទេវណ្ណៈឈ្មោះពាណិជ្ជអ្នករស់ស៊ីហ្នឹងគេងូតអាកលៈទី3អានេះរៀងល្អអន្តិចពណ៌រៀងកកកកល្អល្អអន្តិចតិចដល់ហើយវណ្ណៈអ្នកក្រនេះគេហៅថាវៃសុត្រៈនេះញោមវណ្ណៈទិសកលអ្នកក្រនេះនោះងូតអាចន់ទី4ញោមដូចទឹកលូញ៉ាបើទឹកលូមិនខ្មិចគឺកន្លែងងូតទឹកលៀងបាបហ្នឹងអញ្ចឹងហើយមិនមែនគ្រាន់តែចុះត្រាំញោមមានអ្នកខ្លះផឹកទៀតផឹកឲ្យខ្ពុលមាត់នឹងអីនឹងហើយញោមគិតមើលមើលអានោះងូតពីលើមកបង្ហូរមកអាចន់ទី2អ្នកជន់ទី2បង្ហូរមកជន់ទី3ជន់ទី3បង្ហូរទៅជន់ទី4នោមនឹងខ្ពុលមាត់នឹងអីនឹងតែស្អីក៏នឹងញោមហោតគ្នាញោមគិតមើលមើលវាក្កែកយ៉ាងណាទៅប៉ុន្តែគេជឿថាតលេគង្គានេះជាតលេដែលមានបុណ្យបារមីអញ្ចឹងគេងូតទឹកលៀងបាបនៅនឹងគេងូតទឹកលៀងបាបនឹងបែបព្រហ្មញ្ញសាសនាខុសអំពីពុទ្ធសាសនាដែលយើងបង្រៀនឲ្យជឿកម្មផលអាក្រក់ល្អដែលយើងបានសាងដូចថ្មលើកពុទ្ធភាសិតព្រះអង្គសំដែងមកខាងដើមមិញអញ្ចឹងដល់តានាងសារីព្រាហ្មណីញោមដែលអំណាចទៅពីមុនមកជឿតែព្រហ្មញ្ញសាសនាមិនសូវជឿរឿងពុទ្ធដីកាអញ្ចឹងបានព្រះសារីបុត្រលោកដឹងថាលោកត្រូវចូលនិព្វានអញ្ចឹងព្រះអង្គយកគាថានោះមកប្រោះញោមស្រីឲ្យញោមស្រីស្ដាប់ទៅសម្ដែងគុណធម៌មានទីពឹងព្រះអង្គលោកសម្ដែងថាអូភយេនៈមិទាំងមរណៈមេវៈនាមមរណੰបច្ឆាវាបរេវាបដេបច្ចថាមេវិនាសថាខណោវេមេអបច្ចថាដែលប្រែមកជាភាសាខ្មែរមកថាមរណៈនេះឯងរមែងមានដល់ជនគ្រប់រូបក្នុងកាលទាំងពីរមរណៈមិនមែនមានតែក្នុងកាលខាងក្រោយឬខាងមុខទេអ្នកទាំងឡាយចូលប្រតិបត្តិអ្នកទាំងឡាយចូលកុំធ្វើខ្លួនឲ្យវិនិច្ឆ័យឡើយអ្នកទាំងឡាយកុំប្រព្រឹត្តកន្លងនៅសេចក្តីល្អឡើយព្រះសារីបុត្រលោកលើកពាក្យថានេះយកមកទូលមានញោមស្រីនឹងដោយសារអីដោយសារតែព្រះសារីបុត្រលោកបានមកជំរាបញោមស្រីថាត្រូវចូលនិព្វានអញ្ចឹងញោមស្រីនឹងថាឲ្យទៅងូតទឹកនៅទលេគង្គាហ្នឹងទៅដើម្បីកុំឲ្យសគត់កុំឲ្យចូលនិព្វានលៀងបាបឲ្យអស់បាបអស់កម្មអញ្ចឹងបានជាព្រះសារីបុត្រលោកលើកគាថាណមកបញ្ជាក់ថាសេចក្តីស្លាប់នេះមានក្នុងកាលទាំងពីរមិនមុនមិនក្រោយអញ្ចឹងអ្នកទាំងឡាយគប្បីប្រព្រឹត្តខ្លួនឲ្យល្អកុំឲ្យប្រាជ្ញនៅសេចក្តីល្អនៅក្នុងន័យនេះលោកចង់បញ្ជាក់ញាតិញោមថាសេចក្តីស្លាប់នេះណាញាតិញោមកើតមានចំពោះយើងគ្រប់ពេលមិនមុនមិនក្រោយបើមិនស្លាប់មុនឬស្លាប់ក្រោយពេលតែស្លាប់មុននឹងមានតែម៉េចស្លាប់មុននឹងគឺស្លាប់មុនអាយុខែស្លាប់មុនអាយុ75ឆ្នាំឬក៏ក្រោយក្រោយនឹងគឺក្រោយអាយុខែនេះដោយលោកយាយបានសិកាអែមអឹមអញ្ចឹង99អញ្ចឹងនឹងក្រោយណាក្រោយអាយុខែប៉ុន្តែបើអ្នកណាស្លាប់មុនអាយុ75គឺស្លាប់មុនអាយុខែគឺគេហៅអ្នកស្លាប់មុនតែបើស្លាប់ក្រោយពីអាយុខែ75គេហៅអ្នកស្លាប់ក្រោយអញ្ចឹងដោយលោកយាយអែមអឹមក៏ស្លាប់ក្រោយប៉ុន្តែសួរថាស្លាប់មុនហើយស្លាប់ក្រោយនឹងវាល្មិចថាវាស្លាប់ដូចតែគ្នាប៉ុន្តែបើមិនមុនគឺក្រោយឃើញទេយើងបានលោកបញ្ជាក់ថាបដិបច្ចថាមេវិនាសតិខណោមវេមេអបច្ចតា
អ្នកទាំងឡាយចូលប្រតិបត្តិអ្នកទាំងឡាយចូលកុំប្រព្រឹត្តវិនាសឡើយអ្នកទាំងឡាយចូលកុំឲ្យប្រព្រឹត្តកន្លងនៅសេចក្តីល្អហើយនេះព្រោះអីព្រោះសេចក្តីស្លាប់កើតមានចំពោះយើងគ្រប់គ្នាបើមិនមុនក៏ក្រោយហ្នឹងណាយ៉ាងណាលោកបញ្ជាក់អញ្ចឹងមិនតរោស្អីដតីណាមកលៀងបាបសេចក្តីអាក្រក់នឹងបានទេព្រះអង្គលោកសំដែងថានៅពេលដែលសេចក្តីស្លាប់មកដល់ហើយរត់ទៅដល់ណាក៏គ្មានកន្លែងការពារដែរអូអ្នកសមុទ្រតមៃឆេអ្នកបពតាណាងវិបរាំពវិសាសណាគ្មានភ្នំគ្មានផែនដីគ្មានទឹកសមុទ្រឯណាមកការពារសេចក្តីស្លាប់នឹងបានឡើយអញ្ចឹងនៅក្នុងនេះចង់បញ្ជាក់ថាសេចក្តីស្លាប់នឹងកើតមានចំពោះយើងគ្រប់គ្នាបើមិនមុនក៏ក្រោយអ្នកខ្លះស្លាប់មុនអ្នកខ្លះស្លាប់ក្រោយមកឥឡូវទាំងអស់គ្នានោះរួមទាំងលោកអ្នកទេសនឹងដែរណាកិច្ចគេចេះដេកឡាំនឹងរួចទេញោមអ្នកវិសាទអ្នកពងទឹកអីទាំងអស់ស្វាវណាកិច្ចរួចទេអត់មានណាកិច្ចរួចគ្រាន់តែមុនហើយនឹងក្រោយឃើញទេព្រះសារីបុត្រលោកបញ្ជាក់ច្បាស់អញ្ចឹងគ្រាន់តែមុនហើយនឹងក្រោយអញ្ចឹងអ្នកណាដែលមានបុណ្យច្រើនដូចជាលោកយេសបាសិកា MM អញ្ចឹងទៅក៏គាត់បានបញ្ជន់ដល់99ឆ្នាំសម័យឥឡូវងៀនទេញោមបាន99អីសល់តែប្រហែលមួយឆ្នាំទៀត100នេះងាយមានទេសម្ដេចនុនង៉ែត100គុតណាញោមសម្ដេចនុនង៉ែត100គុតតឹមចម្រើនបញ្ជន់ថ្វាយព្រះអង្គ100គុតបញ្ជន់ហើយលោកយាយ MM នេះ99ងាយមានទេយើងស្ដាយយើងសំណោះអឺលោកយាយអឹមកូនណាអាយុត្រឹម99បើបានមួយឆ្នាំទៀត100ប៉ិនតែយើងរាប់មើលយមយើងគិតមើលអ្នកស្រុកអ្នកភូមិយើងអ្នកខ្លះអាយុតិចជាងយាយអឹមស្លាប់មកកកោកខ្លះធ្វើបុណ្យគ្រប់3ឆ្នាំហើយហើយខ្ញុំគិតមើលមើលអញ្ចឹងណាយើងញោមយើងទាំងអស់គ្នាត្រូវចាំថាសេចក្តីស្លាប់នេះកើតមានចំពោះយើងទាំងអស់គ្នាបើមិនមុនគឺក្រោយអូបើមិនមុនគឺក្រោយតែប៉ុណ្្នឹងទេតែបើថាឲ្យគេចអំពីសេចក្តីស្លាប់នឹងបានអត់មានទេដូចប្រពន្ធប្អូនសំដែងអញ្ចឹងយៈថាទានដេនអ្នកគោប៉ាឡោគាវោប៉ៃជេនអ្នកគោចរាំងអេវ៉ាំងជារីចុចាំម៉ៃជុអាយុប៉ៃជេនទេប៉ានេណាំងគង្វៀលគោគៀងគោទាំងឡាយទៅកាន់ទីគោចោដោយអាញ្ញាគឺដំបងឬរំពាត់យ៉ាងណាមិញជារីគឺសេចក្តីត្រត្រមក្រំគ្រានិងម៉ៃជុរីគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយក៏យ៉ាងនោះដែរឃើញទេវាគៀងបន្តិចទៅអញ្ចឹងបានថាសេចក្តីស្លាប់នេះកើតមានចំពោះមនុស្សគ្រប់គ្នាបាទនាមមរណាងបច្ឆាវាបរិវាសេចក្តីស្លាប់នេះមានចំពោះមនុស្សគ្រប់គ្នាក្រំតែមុនហើយនឹងក្រោយអតិតមុនក្រែងមិញចាស់ញោមអតិតមុនក្រែងមិញចាស់ហើយឥឡូវលោកយាយអឹមណាណាហើយមុនយាយចាស់នឹងមានអ្នកផ្សេងផ្សេងបន្តគ្នាសេចក្តីស្លាប់កើតមានចំពោះមនុស្សគ្រប់គ្នាក្រំតែមុនហើយនឹងក្រោយហេតុដូច្នោះយើងទាំងអស់គ្នាត្រូវតែពិចារណាទេអាត្មាលើកធម៌នឹងយកមកឲ្យញាតិញោមស្ដាប់នឹងដើម្បីអីដើម្បីឲ្យយើងទាំងអស់គ្នាឆ្លាញ់ជីវិតហើយនឹងឆ្នៃប្រឌិតជីវិតនឹងឲ្យបានល្អព្រោះសេចក្តីស្លាប់ជាមរតកចុងក្រោយរបស់យើងទាំងអស់គ្នាវាក្រំតែមុនហើយនឹងក្រោយតែប៉ុណ្ណឹងយើងមានបុណ្យច្រើនឧទាហរណ៍ដោយលោកយាយអឹមអញ្ចឹងបាន99ហ្នឹងល្អហើយបាទមានអ្នកខ្លះទៀតក៏តិចអ្នកខ្លះតិចតរមែនតែនអញ្ចឹងបើញាតិញោមពិតជាឆ្លាញ់ខ្លួនយើងហើយយើងដឹងថាខ្លួនយើងនេះសិតតែត្រូវស្លាប់ដូចគ្នាបើមិនមុនហើយនឹងក្រោយទេព
ះសារីបុត្រលោកបញ្ជាក់ថាអ្នកករាំងយថាបច្ចន្តੰកុតតੰសន្តរៈពីរੰអេវੰគោបេថាអត្តានੰខណោវេមីបច្ចតាខណាភិតាហិសោចន្តិនិរិយមហេសម្យបាសិតាអ្នកទាំងឡាយបើអ្នកដឹងតែខ្លួនអ្នកជាទីស្រឡាញ់ចូលក្រងខ្លួនអ្នកឲ្យដូចជាពរិជាគ្រប់ក្រងនគរឲ្យបានដល់នៅសេចក្តីសុខទាំងក្នុងទាំងក្រៅយ៉ាងណាអ្នកទាំងឡាយក៏គួរតែប្រតិបត្តិខ្លួនធ្វើខ្លួនឯងឲ្យបានសេចក្តីសុខដូចគ្នាយ៉ាងនោះដែរបើមិនដូច្នោះទេមិនយូរមិនឆាប់អ្នកនឹងត្រូវស្លាប់ចោលរាងកាយនេះហើយលឺទេខ្ញុំដាប់យល់ទេយល់ទេមិនយូរមិនឆាប់អ្នកទាំងឡាយនឹងត្រូវស្លាប់ចោលរាងកាយនេះហើយនោះដោយលោកយាយ MM យ៉ាងស្ដោកស្ដាំងខ្ញុំមកមកដល់ចោលក្នុងមុខក្នុងណែក្ដាមឈូសក្នុងឡនត្រៀមតែឈូលភ្លើងខ្ញុំតែចប់បន្តិចទៀតយើងនាំគ្នាទៅជូនដំណើរគាត់ត្រៀមតែឈូលភ្លើងអឺដេកស្ដោកស្ដាំងដូចជាអង្កត់អស់រប្រយោជន៍គ្មានខ្ញុំនេះញោមញោមឯអាត្មានេះណាញោមយើងសប្ដងៃដកតរឿង3ចេញខ្មោចមកញោមដឹងរឿងអីអត់ញោមជីវិតញោមមានតែរឿង3ឯដកតរឿងនឹង3ចេញខ្មោចមកញាតញោមធ្លាប់ស្ដាប់ប្រសងស្វាធ្យាយឯអាយុឧស្មាចវិញ្ញាណាងយតិកាយ៉ាងចហន្តិមាងអបវត្តថោតតិសេតិនិរដ្ឋាងវកលង្ករាំងកាយនេះមិននៅយូរប្រមាណឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រោប្រយោជន៍គ្មានអញ្ចឹងអាយុឧស្ម័យចវិញ្ញាណាងយតិកាយយ៉ាងចហន្តិមាងអាយុក្តីភ្លើងធាតក្តីវិញ្ញាណក្តីតលះបងកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសម្បែងបានឡើយគេតែងនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងកាលនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយឃើញទេយ៉ាងតែញោមទាំងអាត្មានេះដកតែ3ចេញខ្មោចអាយុក្តីភ្លើងធាតក្តីវិញ្ញាណក្តីគឺតែ3ណាអាយុភ្លើងធាតហើយនឹងវិញ្ញាណយើងសំងៃដកតែ3នឹងចេញចប់មានអីទៀតមានដូចប្រពន្ធសំដាយវាអញ្ចឹងអាយុក្តីភ្លើងធាតក្តីវិញ្ញាណក្តីតែលះបងកាយនេះទៅក្នុងកាលណាហើយលះបងកាយនេះកាយនេះកាយញោមកាយអាត្មាណាលះបងកាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសម្បែងបានឡើយគេតែងនាំយកទៅចោលឲ្យដេកសង្កត់នៅលើផែនដីក្នុងកាលនោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានឃើញទេអញ្ចឹងណាអញ្ចឹងបើយើងដកតែរឿង3ហ្នឹងអាយុក្តីភ្លើងធាតក្តីវិញ្ញាណក្តីដកចេញពីរាងកាយនេះហើយកាយនេះខ្លាយទៅជារបស់ដែលគ្មានន័យអញ្ចឹងបានជាព្រះសារីបុត្រលោកផ្ដាំញោមស្រីលោកនេះនាងសរីព្រាមណីផ្ដាំថាឲ្យគ្រប់គ្រងនគរកាយនេះឲ្យបានຕົកទាំងក្នុងទាំងក្រៅដូចជាគឺគ្រប់គ្រងនគរអញ្ចឹងព្រោះសប្ដថ្ងៃសេចក្តីសុខកើតមានចំពោះយើងក្នុងផងក្រៅផងសេចក្តីសុខខាងក្នុងគឺកើតចេញពីចិត្តដែលយើងបានអប់រំល្អព្រោះអយតនៈមានពីរមានក្នុងមានក្រៅក្នុង6ក្រៅ6ពីរហ្នឹងវាគូគ្នាពីរហ្នឹងវាគូគ្នាអើភ្នែកគូជាមួយនឹងរូបអញ្ចឹងដែរសំឡេងគូនិយាយសោតៈអញ្ចឹងដែររូប
គូគូជាមួយនឹងជីវហានដាចឹងណាហ្នឹងយើងវាគូគូគ្នាអញ្ចឹងឧទាហរណ៍ភ្នែកយើងមើលឃើញរូបល្អទៅសោមមនុស្សទៅសบายចិត្តណាចិត្តហ្នឹងសบายទៅកើតសេចក្តីសុខផ្លែដល់ទៅពេលឃើញរឿងមិនល្អកើតទុកមួម៉ៅតែជាហ្នឹងអញ្ចឹងណាលើសូវគេនិយាយទៅសារអឺល្អអញ្ចេះមួយអញ្ចេះពីរអាចិត្តទៅទទួលយកសบายផ្លែសេចក្តីសុខកើតមានដល់លើសូវគេបង្អាប់គេនេះគុណថាអញ្ចេះថាចុះអាចតែជាដូចតែគ្នាអញ្ចឹងសោះហ្នឹងកើតមួម៉ៅផ្លែអញ្ចឹងបានជាលោកផ្ដាំថាឲ្យគ្រប់គ្រងរាងកាយនឹងប្រៀបដូចជាគ្រប់គ្រងនគរឲ្យវាបានទុកទាំងក្នុងទាំងក្រៅព្រោះអីបុណ្យនគរកាយនេះមិនយូរមិនចាប់គេចោលហើយនេះលោកបញ្ជាក់អញ្ចឹងណាមិនយូរមិនចាប់គេចោលហើយដូចជាលោកយាយបាសិកា MM អញ្ចឹងបើញោមពិតជាស្រឡាញ់ខ្លួនញោមត្រូវតែគ្រប់គ្រងរាងកាយនគរកាយរបស់យើងនេះឲ្យបានល្អជាពិសេសកុំឲ្យកន្លងបង់នៅគុណធម៌សេចក្តីល្អណោះសេចក្តីល្អនេះដែលយើងទាំងអស់គ្នាត្រូវសំត្រូវសាងព្រោះពេលដែលយើងលាគ្នាទៅវិញទៅអត់មានសល់អីទេណាដោយលាបានសកាអឹមអឹមអញ្ចឹងបើទោះបីជាអាយុ99ឆ្នាំក៏ដោយចុះប៉ុន្តែកូនចៅនៅតែស្ដាយស្នោះហើយស្ដាយស្នោះដោយសារអីថាស្ដាយស្នោះនៅអំពើល្អគុណធម៌ដែលលោកយាយបានលះបង់ដើម្បីកូនទើបកូននាំគ្នាស្ដាយសំណោះអាឡោះអាឡៃណាដោយតារីរៀបរាប់អញ្ចឹងធ្វើបុណ្យកណ្ដាលអាត្មាមកនៅនេះប្រហែលឆ្នាំបុណ្យ2-3ដងតែគេយ៉ាងហាន់លោកទាំងអស់មកវត្តអោហើយតាមអាត្មាគិតទេណាប្រហែលជាបុណ្យហ្នឹងហើយបុណ្យដែលគាត់មានសទ្ធាប្រគេនយ៉ាងហាន់ប្រសង់ទាំងអស់ហ្នឹងហើយបាននាំឲ្យគាត់បានដល់99នោះបានអាយុដល់តែ99ឆ្នាំបុណ្យជួយទ្រទ្រង់ជួយអាពិបាករាសាគាត់ហ្នឹងអញ្ចឹងញាតិញោមត្រូវចាំថាសេចក្តីស្លាប់នេះណាមានចំពោះយើងគ្រប់គ្នាបើមិនមុនគឺក្រោយហេតុដូច្នោះយើងទាំងអស់គ្នាត្រូវតែរាសាករាងកាយរបស់យើងនេះឲ្យលូតទៅក្នុងអំពើល្អឲ្យបានសុខទាំងខាងក្នុងទាំងខាងក្រៅឲ្យដូចជាអ្នកដែលគេគ្រប់គ្រងនគរអញ្ចឹងតាមព្រំដែននោះក៏គ្រប់គ្រងឲ្យបានល្អប្រជាជននៅក្នុងនគរក៏ត្រូវតែគ្រប់គ្រងឲ្យបានល្អញាតិញោមពុទ្ធបរិស័ទយាយតាញោមមើលផ្ទះញោមមើលដឹងហើយផ្ទះញោមលាបថ្នាំពីក្រៅស្អាតភ្លឹងហើយមិនមែនស្អាតតែពីក្រៅទេញោមផ្ទះញោមរៀបចំតុបតែងស្អីមានទូមានតាំងមានវាំងននស្អាតអញ្ចឹងយើងមាននគរកាយម្នាក់មួយក៏ត្រូវនាំគ្នាថែរក្សាគ្រប់គ្រងនគរកាយរបស់យើងឲ្យល្អដូចគ្នាអញ្ចឹងដែរបើយើងពិតជាស្រឡាញ់ខ្លួនយើងមែនទៅគ្រប់គ្រងល្អដោយពុទ្ធបរិស័ទណែនាំអតាណៃគេប្រយ៉ាងជាញៀនណាបើអ្នកពិតថាជាអ្នកស្រឡាញ់ខ្លួនមែនត្រូវរក្សាខ្លួនឲ្យលុះក្នុងអំពើល្អក្នុងវ័យ3បឋមវ័យមជ្ឈមវ័យបច្ចមវ័យអានេះបានឈ្មោះថាស្រឡាញ់ខ្លួនព្រោះយើងបានដាក់ខ្លួនយើងឲ្យលុះនៅក្នុងអំពើល្អហើយបើយើងមិនបានថែរក្សាផ្ដល់ឱកាសឲ្យខ្លួនយើងបានលុះក្នុងអំពើល្អទេមិនយូរមិនឆាប់សេចក្តីស្លាប់នៅមកដល់រូបរាងកាយហ្នឹងអាសាអត់ការហើយនេះខេណាកិតាហេសោចន្ទិនិរយាមហេសត្វសមៈបតិតាអាបើមិនដូច្នោះទេរាងកាយរបស់អ្នកនឹងកន្លងបងចោលទៅដោយអត់ការណាពេលស្លាប់ទៅមានណាគេទុកធ្វើអីញោមមានណាគេទុកធ្វើអីមែនតែយើងប្រជាជនហ្នឹងមែនយីអឹមហ្នឹងថាប្រជាជនធម្មតាបើសម្ដេចសង្ឃគង់តែគេបូជាមែនយ៉ាញោមអ្នកបទៀតមកប្រពុតគង់គេបូជាអង្គមើលអញ្ចឹងណាដូចព្រះសារីបុត្រលោកផ្ដាំហ្នឹងថាបើស្រឡាញ់ខ្លួនមែនណាត
ូវថែសាខ្លួននឹងឲ្យបានល្អឲ្យបានសុខទាំងក្នុងទាំងក្រៅដូចគេគ្រប់គ្រងនគរអញ្ចឹងគេគ្រប់គ្រងនគរនឹងការពារដីនឹងផងព្រំដែនផងការពារថែសាប្រជាជននៅក្នុងនគរនឹងឲ្យបានសុខផងយ៉ាងណាមិញយើងដូចគ្នាអញ្ចឹងដែរត្រូវការពារខ្លួនយើងប្រវត្តិល្អឲ្យបានសេចក្តីសុខទាំងខាងក្នុងទាំងខាងក្រៅដូចដែលគេការពារនគរអញ្ចឹងញាតិញោមពុទ្ធបរិស័ទយាយតាសាទរសពបរិសុទ្ធទាំងឡាយនៅពេលដែលញោមស្រីរបស់ព្រះសារីបុត្រញោមនាងសារីព្រះមណីបានស្ដាប់ពាក្យទូមានរបស់ព្រះសារីបុត្រហើយញាក់ព្រឺតញោមញាក់ពូនពីមុនមកមិនដែលលើសោពាក្យអញ្ចឹងអញ្ចឹងតែពេលលោកកូនទេសនាឲ្យស្ដាប់ទៅញោមភ្ញាក់ព្រឺតពូនកាលពីមុនគាត់កាន់ព្រាមព្រាមកាសនាព្រាមភ្ញាក់រលឹកនឹកឃើញរោគទីពឹងយកប្រពុតយកបធយកប្រសងជាទីពឹងនេះយកប្រពុតយកបធយកប្រសងជាទីពឹងប៉ុណ្ណឹងព្រះសារីបុត្រលោកចូលនិព្វានបានទៅញោមស្រីលោកក៏បានសម្ដែងនូវគុណធម៌ជាន់ខ្ពស់ដែលអំណាចអីដែលអំណាចបានពិចារណាមិញណាញោមតាព្រះសារីបុត្រលោកមិនសម្ដែងចេះតែ2 3គាថាទីបំផុតអាចសម្ដែងនូវគុណធម៌ជាន់ខ្ពស់ឃើញទេនាមមមរណងបច្ឆេមាវាពរេវាមិនមុនមិនក្រោយសេចក្តីស្លាប់ប្រកាសជាកើតមានចំពោះយើងទាំងអស់គ្នាអញ្ចឹងញោមញោមក៏ស្ដាប់យល់ណាសេចក្តីស្លាប់កើតមានចំពោះយើងក៏មុនហើយក្រោយបើមុនមុនក្រោយបើមិនក្រោយមុនតែប៉ុណ្ណាញោមណាមានបុណ្យច្រើននៅបានយូរទៅអ្នកណាអស់បុណ្យទៅមុនទៅព្រោះអាត្មាក៏បញ្ជាក់ញាតញោមហើយគាត់ថាដំណើរនៃជីវិតរបស់យើងទាំងអស់គ្នាគាត់និយាយជាបរិវត្តដាក់ពាក្យថាបរិវត្តដាក់គាត់ថាដូរវេនទេណាញោមថាដូរវេនគ្នាទេអើដូរវេនគ្នាហ្នឹងប៉ិនទេថាឲ្យគេចឲ្យផុតអំពីកន្លែងហ្នឹងតែមកគ្មានទេណាគ្មានអ្នកណាម្នាក់គេចបានទេនេះយើងទាំងអស់គ្នាយើងតែតក់ស្លុតជាមួយនឹងសេចក្តីស្លាប់អញ្ចឹងប៉ុន្តែបើព្រះអរហន្តវិញញោមបើព្រះអរហន្តវិញលោកមិនតក់ស្លុតជាមួយសេចក្តីស្លាប់ទេព្រះសារីបុត្រព្រះអង្គលោកមិនតក់ស្លុតជាមួយសេចក្តីស្លាប់ទេតែយើងនេះយើងជាបុគ្គលបុត្រជនរមែងមានសេចក្តីតក់ស្លុតជាមួយនឹងសេចក្តីស្លាប់ព្រោះយើងដឹងថាសេចក្តីស្លាប់នោះគឺជាចុងបញ្ចប់នៃជីវិតទាំងអស់គ្នាប៉ុន្តែព្រះអរហន្តលោកអត់ដូចយើងទេព្រះអរហន្តលោកថានាភិនន្តិមិមរណាំងនាភិនន្តិមិជីវិតੰកាលញ្ចបដិកੰខាមិនិព្វិសੰកតតោកតកោយថាបងលោកថាខ្ញុំមិនត្រេកអរនឹងសេចក្តីស្លាប់ហើយក៏មិនត្រេកអរនឹងការរស់នៅខ្ញុំរងចាំតែកាលវេលានឹងចូលនិព្វានដូចជាអ្នកស៊ីឈ្នួលទន្ទឹងថ្ងៃលិចដូចគ្នាអញ្ចឹងអ្នកស៊ីឈ្នួលបនថ្ងៃលិចអានជប់ណាយ៉ាងណាមិញលោកព្រះអរហន្តដែលលោកនឿយណាយនៅក្នុងជីវិតលោកថាលោកមិនត្រេកអរនឹងការរស់នៅហើយក៏មិនត្រេកអរជាមួយនឹងសេចក្តីស្លាប់លោកទន្ទឹងចាំតែពេលវេលាដែលនឹងចូលនិព្វានប្រៀបដូចជាអ្នកស៊ីឈ្នួលតឹងចាំថ្ងៃលិចអញ្ចឹងបងថ្ងៃលិចអានឈប់អញ្ចឹងនឹងចំពោះព្រះអរិយបុគ្គលលោកអញ្ចឹងប៉ុន្តែយើងជាបុត្រជននេះយើងមិនអាចដូចជាព្រះអរិយបុគ្គលទេអញ្ចឹងបើយើងមិនអាចធ្វើរឿងអញ្ចឹងបានដូចជាព្រះអរិយបុគ្គលយើងត្រូវតែទុកខ្លួនយើងឲ្យលុះក្នុងអំពើល្អទាំងយើងទាំងគេទាំងញោមទាំងអាត្មាព្យាយាមសាងសំសេចក្តីល្អទាំងអស់គ្នាទៅមានតែសេចក្តីល្អមានតែបុណ្យមានតែកុសលនេះទេទើបជាទីពឹងពិតប្រាកដរបស់យើងមិត្តភ័ក្តិបងប្អូនគេឆ្លាញ់យើងយ៉ាងណាក៏គេជួនដំណើរយើងបានត្រមងឲ្យមែននឹងដែរហើយមានលើសពីនឹងទេប៉ុន្តែសេចក្តីល្អដែលយើងបានសាងហើយនឹងទៅតាមយើងជាប់តាមដូចជាសមោលទូលតាមប្រានចឹងដែរនេះអញ្ចឹងញាតិញោមពុទ្ធបរិស័ទអាត្មាលើកគាថា2គាថានឹងខ្ញុំឲ្យញោមស្ដាប់ព្រះសារីបុត្រលោក
លើកឡើងឲ្យញោមស្រីលោកស្ដាប់ស្ដាប់ប៉ុណ្ណឹងសម្រាប់គុណធម៌ជាប់ពុះលោកភ្ញាក់ពើតមកកាលពីមុនមកញោមស្រីលោកអាងទៅងូតទឹកលាងបាបងូតទឹកលាងបាបដល់ពេលមកស្ដាប់ទុកយល់អំពីដំណើរនៃក្រិតក្រមជីវិតរបស់សត្វលោកអញ្ចឹងបានយកពុទ្ធពធព្រះសង្ឃជាទីពឹងសម្រាប់ធម៌សម្រាប់គុណធម៌ជាប់ពុះទៅអញ្ចឹងញោមញាទាំងអស់គ្នាអ្នកប្រសៀតអ្នកពងទឹកអ្នកខ្វាវគ្រប់កលែងស្វាយព្រៃអីទាំងអស់ដែលបានអញ្ជើញមកស្ដាប់ធម៌ឲ្យនេះបើទោះបីជាយើងមិនបានសម្ដែងនូវគុណធម៌ជាន់ខ្ពស់ដូចជាសារីព្រាហ្មណ័យក៏ដោយចុះប៉ុន្តែយើងត្រូវចាំខ្លួនយើងថាសេចក្តីស្លាប់នេះកើតមានចំពោះយើងបើមិនមុនគឺក្រោយតែប៉ុណ្ណឹងតែបើថាឲ្យរត់ឲ្យពីឲ្យរត់ឲ្យរួចអំពីសេចក្តីស្លាប់ហ្នឹងគឺអត់មានទេអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់យ៉ាងណាក៏ដោយមានទីបំផុតមួយដូចគ្នានឹងគឺសេចក្តីស្លាប់នេះហើយសូមអនុមោទនាដល់បានទេយកស្ងាត់ស្ងាត់ទៅបានហើយចប់ហើយប៉ុណ្្នឹងយកពើពីបើយកបាយនៅប៉ិនកមានទៅផ្ទះណាចប់ហើយអត់មានបាយផ្លូវទេចាំទៅនោះទៅជួនដំណើរយាយឲ្យចប់ចង់ចប់ដើមទាំងអស់គ្នាអញ្ចឹងប៉ុណ្្នឹងសូមអធិស្ស្រ័យពីញាតិញោមផងដោយព្រឹកមិញនេះកម្មវិធីនៅខេត្តហើយអាមិញហ្នឹងដែលយូរហ្នឹងយូរដោយសារមានញាតិញោមប្រគេនភេសជ្ជៈអ្នកស្វាយព្រៃហ្នឹងណាគាត់សាមគ្គីគ្នាប្រគេនទឹកអំពៅអញ្ចឹងនៅជូនពរជូនជ័យគាត់បន្តិចទៅអញ្ចឹងក៏អរគុណញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានរងចាំមុននឹងចម្រើនពរបញ្ចប់ពធទៅក៏ជូនដំណឹងញាតិញោមថានៅថ្ងៃទី20 21ខែកក្កដាខាងមុខនេះវត្តយើងមានកម្មវិធីបំពោះកលបុត្រហើយនឹងកម្មវិធីបន់ប្រគេនសពុទ្ធចំណាំវស្សាប្រគេនប្រសងព្រោះយើងធ្វើរាល់ឆ្នាំឆ្នាំណាក៏យើងធ្វើដែរហើយសម្ភារៈនោះដូចឆ្នាំមុនមុនដូចគ្នាអញ្ចឹងហើយបច្ច័យក៏ប្រហែលគ្នាដែរប៉ុន្តែអានេះអាត្មាដាក់ទេញោមតែរឿងគេឡើងគេចុះមិនខ្មាំមិនដឹងតែញោមជួយដូចរាល់ឆ្នាំអញ្ចឹងទៅណាមកកចប់ប្រគេនមួយអង្គមួយអង្គនោះ 200,000 ដូចឆ្នាំមុនមុនអញ្ចឹងដូចគ្នាព្រោះយើងធ្លាប់ធ្វើអញ្ចឹងហើយយើងធ្វើរហូតរាល់តែឆ្នាំចឹងញាតិញោមមានសទ្ធាអាចចុះឈ្មោះជាមួយតាតាមេវេនមេភូមិឯហ្នឹងតាមអធិស្ឋានរបស់ញាតិញោមចុះពធទេសនាខ្ញុំកណាអាត្មាលើកឡើងមានប្រមាណប៉ុណ្ណេះលើខ្វះអីយ៉ាងណាសូមអធិស្ឋានអភ័យទោសសូមប្រមែប្រមុំពុបដុំបុនកសលជួចំពោះបដិសន្ធិថ្មីនៃលយាបាសិកា MM សូមបានអនុមោទនានៅផល្លានិសង្ឃនៃធម្មទាននេះបានអនុមោទនាហើយសូមបានតកើតក្នុងសុគតិភពរួចផុតទុក្ខកំបីខានជូនបុនជូនកសលកូនចៅប្រុសស្រីលោកតាលាយញាតិញោមមកលោកលោកស្រីភ្ញៀវកតញ្ញូបានអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យជាបណ្ឌិតនាវេលានេះតាមនាយកធម្មទានសូមបានជាឧបនិស្ស័យនៃបញ្ញាកើតជាដានណាជួបព្រះច្បាស់ពធសុខភាពល្អរួចផុតចាកទុក្ខអាយុវែងទាំងអស់គ្នាធម៌ទេសនាខ្ញុំប្រកាសថាអាត្មាលើកឡើងមានប្រមាណប៉ុណ្ណេះសំតាមពេលវេលាអេវ៉ាំង